bán ơi, đẹp anh đẹp ai sản nắng hàng mà ខ្ញុំដើរឃើញលីស៊ឺតំងឃើញខ្ញុំអត់ចុកតែមកខ្ញុំមកខ្ញុំថាគុំនឹកយកអូវាអស់ជាងទួយតែខ្ញុំខឹងតុងចេកថាដល់ពីត្មងឃើញវាមកវិញវាកំពិល 8 ធុងដល់ល3 ធុងបដាក់មក 3 4 ធុងបដាក់មក 3 បោកគ្នាហើយមក 3 2 ម៉ឺនដែរគួរឲ្យជួយថាយើងអត់មិនចង់និយាយទេបើយើងធ្វើអីមានរះរវល់ក្រិតដល់មកស្រួលពួរលកខថឹងទីទូនថាដែរយូរយូរទៅបដាបដាអុយ ចាក់លីកំងទុកកឈរនឹងទាំងបីហើយចាក់លីលែងវល់ធំហើយណាចូលប៉ែដាក់ប្រុសប្រុសដាក់មកមានតែថាឥឡូវពីធុងប្រហែលកំងប្រហែលកន្លះធុងទៅត្រូវធុងទៅត្រូវចាក់មកអត់ធុងណាចូលតែប៉ែលមកដល់4 ប៉ែលមកកំងទៅ2 ប៉ែលមកចឹងគេរាប់ដឹងមក ដល់អញ្ចឹងទៅដល់វិលវិលទៅអាវាគូប្រកែកនោះវាអត់មានអសៃបាំងហើយមកចាប់យកទៅបានបាត់ទៅហើយឥឡូវគឺយកដុល្លារមកជះខ្មែងឲ្យឈូតលឺលាស់នៅទីជឿនោះរៀបរៀបបាក់ស្ងាញ់អាសម្លាញ់អារៀបរៀបទៅត្រង់ស្ទៀងខ្សែមកត្រង់